បាទសួស្តីបងប្អូនអស់គ្នាបាទឥឡូវនេះយើងកំពុងតែធ្វើដំណើរបាទនៅតាមភ្លឺស្រែបាទសម្បូរទៅដោយស្រូវស្រែស្រងងាត់តែម្ដងបងប្អូនបាទបាទនេះគឺអាកុកបាទកុកខែនេះគឺកញ្ញាតឹងកញ្ញាយកឆាបាទកញ្ញាយកឆារបស់យើងក៏បានមកដល់ជាមួយនឹងធីមពុជរួចទាំងអស់គ្នាដែរបាទហើយអមនោះអាប៊ុំឬក៏អាចជ្រួចធូបាទបាទហើយបាទមានចំណាប់អារម្មណ៍យ៉ាងណាដែរបាទហើយបានស្អីគេខៀវខៀវហ្នឹងនុំហ៎បាទអឺកញ្ញាតើងអីគេអីគេណាមើលមើលស្អីគេណាបាទដល់គ្នាក៏មើលតែមើលទស្សនាបាទរីករាយជាមួយនឹងការដើរលេងដល់អត់ប្រយោជន៍ទាំងអស់គ្នាបាទលោកណាមានក្មេងក្មេងអាចខ្មាំងអីចឹងហ៎បងប្អូនបាទហើយនោះបាទគាត់ថាអូហើយយកកំប៉ុងឈាមហាចាយហ៎បាទមានកំប៉ុងអប៉ុងអានឹងកំប៉ុងអីគេបាទកំប៉ុងឆ្នាំកំប៉ុងឆ្នាំម៉ាដើអើយយ៉ាបាទឥឡូវនេះយើងនឹងធ្វើការសម្ភាសជាមួយនឹងប្រូកុកបាទអីយ៉ាគេក៏មិនដឹងណាបាទអានណេទីនេះដែរយើងក៏បានផ្សាយជូនបន្តផ្ទាល់ពីប្រទេសកម្ពុជាទៅពេងមកបាទកម្ពុជាពេងមកជាមួយនឹងតឹងកញ្ញាបាទបាទនេះកញ្ញាតឹងបាទនិយាយថាមានបញ្ហាទេបាទបងប្អូនគ្នាកុំបារម្ភអីបាទមនុស្សនេះគឺជាអ្នកគ្នាទេបាទអូហូបាទដូចជាម្នាក់នេះអីបាទគឺថាអូរយមករាបាទរួយមាត់បងប្អូនណាដោយសារយើងនិយាយញាប់ពេកចឹងទៅកុំឲ្យគេថាយើងនឹងមិនស្គួតបងប្អូនបាទឥឡូវនេះយើងកំពុងតាមថតផ្ដិតយកមុខមាត់ពិតរបស់កុកបាទអូយើហូបាទហើយយើងនេះក៏ផ្សាយបន្តផ្ទាល់ពីវាលស្រែក្បែរទៅពេងមុខបាទអូខេចប់ឡើយបាទឥឡូវនេះយើងមើលទាំងអស់គ្នាម្ដងហើយយើងនឹងពន្លូតកាមេរ៉ាបាទកាមេរ៉ាដើម្បីមើលទិដ្ឋភាពជារួមរបស់ហ៎បាទនេះបងប្អូនបាទអូក៏ដាច់ដាច់ទៅកាត់ឲ្យឆ្ងាយម្ដងបាទអូហូបាទទៅកាន់នេះរៀងជុកដៃនេះបងប្អូនតោះយើងមកបាទដួលមួយបងប្អូនអើយបាទគឺនៅខាងនោះឥឡូវនេះយើងកំពុងតែបាទអូខេអូមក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 ចាប់បានថតអូខេ let's go